โอเคแล้วยังปต่อมาพี่พี่จังอันนี้คือยังเรียบต่อพี่วิดีโอมนจังวิดีโอมนคือวิอันเมนเรียมจังเตคือหย่อมเรียบตรังตรังจังไฮจีมาทำมือมโยเตคือหย่อมมาปราบานจังวิดีโอมนคือหย่อมเรียมจ้ะคือตรังตรังแบบนี้จังใบចានេះគួរ3នេះយើងបូកទាំងអស់គ្នាបានជាគួររេដែលតាំងដល់អក្សរ D អានេះគួរមីអក្សរ E ហើយនឹងគួរ C អក្សរ B ហើយតែវីដេអូមុនយើងបានប្រាប់ហើយអញ្ចឹងខ្ញុំគ្រាន់តែកាត់វាខ្លីៗដើម្បីវាចេញជាបទភ្លេងបើយើងដាក់វាត្រង់ត្រង់វាចេញតែវាស្លូស្លូអញ្ចឹងអូខេត្រង់កាត់វាចឹងចឹងតើប៉ុន្តែទោះបីយើងកាត់យ៉ាងណាក៏ដោយឲ្យវានៅក្នុងអក្សរ3របស់យើងដដែលឧទាហរណ៍ថាឥឡូវយើងអាចចង់ដាក់ហ្វាត្រង់នេះប៉ុន្តែយើងមកប្រើហ្វាត្រង់នេះវិញយកអូខេបានដូចនេះប៉ុន្តែបើសំឡេងវាដែលអាចនឹងសំឡេងខ្ពស់ពេកយើងអាចយកដូរមកដាក់ហ្វាត្រង់នេះវិញយកទេតើគាត់ស៊ីវាមានគឺវាចន្លោះមកខនមកខនអញ្ចឹងស៊ីដូរេអញ្ចឹងនេះអញ្ចឹងអាចលុបកោដូទៅណាចេញយើងយកមកដាក់ដូរខាងលើឲ្យវាស៊ីជាមួយខនโอเคยืนรีบអញ្ចឹងបន្តមកទៀតបើយើងចង់ធ្វើវាបន្តទៀតអញ្ចឹងយើងអាច copy ត្រឹមនេះមក control c ហើយ control v វាមកអូវាយកមកបើសិនបើយើងចង់បានបន្តពីអសអកោ d នៅក្នុងចំណោមអស d ហ្នឹងទៅវាមានអកោអីខ្លះអញ្ចឹងយើងបើកមើលមកនេះគឺវាអាចមានសុលឡាអញ្ចឹងយើងគេអញ្ចឹងយើងអូវាយើងមកខាងនេះអូខេយើងអូវាចាំមកកសល់យើងវាចេញជាកសល់ហើយយើងវាចេញជាកសល់តោះមកទៀតយើងអាច copy វាទៀត control c control v វាមកអញ្ចឹងវាមានអាកលគេខ្លាំងមិញ
ទៅឡាអូខេតើអក្សរអីតើអក្សរអីហើយអាចនឹងទៅអក្សរ C យេអញ្ចឹងអូខេយើងអូវាចាំអកនេះឡានេះអូខេនេះអក្សរអីអូខេអញ្ចឹងអាកัวនេះវាអក្សរអកัวឡានេះអាខាងមុខនេះប៉ុន្តែខាងក្រោយនេះគឺវាមានឡាទេនេះយើងមើលគឺអកัว B នេះ C អញ្ចឹងអកัวខាងក្រោយនេះយើងអាចកែវាបានប៉ុន្តែយើងស្ដាប់វាសិនចឹងយើងតម្រៀបវាយ៉ាងម៉េចឲ្យវានៅក្នុងខតវា3ដដែលចានេះ5យ៉ៃមក5វានៅក្នុងតែមួយទៀតអីទេវាខុសគ្នាកន្លះតុងចុងមិញមានកัวដូទៅណាមួយទៀតអញ្ចឹងយើងអាចអូកัวរេអញ្ចឹងយើងអាចប្រើរេនេះគេយើងហាត់រៀបវាអញ្ចឹងអូខេ
គេអញ្ចឹងប៉ុន្តែវាអាចកើតជា play មួយហើយចុះគេត្រាប់អ្នកហ្វឹកហាត់ដំបូងគឺដឹងរៀនរៀបរៀនតម្រៀបបែបហ្នឹងទៅឬក៏ផ្សេងជាងហ្នឹងក៏បានដែរសំខាន់គឺយើងយ៉ាងស្ដាប់ទៅគឺចូលអូខេយើងអាចតម្រៀបវាបែបវាមានបែបច្រើនអញ្ចឹងយើងចាំទស្សនាវីដេអូបន្តទៀតអញ្ចឹង